រើនកូនយោមកបានមកដល់វត្តទីដែរពូនៅវត្តនៅលើក្នុងកូនជ្រុំហ៎តំបន់ខ្នងកូនហ៎តែធ្វើដំណើរឡើងទៅពូកត់សាលាពេលថាគឺធំគេដែរហ៎សង់ក៏ដល់ទូទៅត្រង់ដល់វត្តហើយតែត្រង់ហ្នឹងហើយអូនដើមស្អីគេនេះដើមមន្ត្រីមន្ត្រីអាតសាលាឆាន់ក្នុងតែនៅសាលាឆាន់ហើយឆាន់អូមេកត់សាលាបានបដងនៅព្រះពៀនអាចនមោទនេ
លវេតយំសាពេលោកម្មវិយេសាតាជីវន្តាហរហេតកាមនុញ្ញំឧជនាសាពេលភន្តមមចេតសាតេ